អ្នកមានក្នុងចំណោមអ្នកអត់ហើយអាមានលុយអត់ប្រពន្ធដូចអាស័យវិញដែតកដាលទឹកតឯងកដោចកដៃអញ្ចឹងអញ្ចឹងបានថាមិនមែនជារឿងធម្មតាទេគេថាស្លាប់មេកុំឲ្យស្លាប់ស្លាប់ប៉ាកុំឲ្យស្លាប់មេលិចទូកដាលទលីកុំឲ្យភ្លើងឆេះផ្ទះអូយឥឡូវគេថាបើថាកម្លាំងក៏វានៅមានកលៀនក៏នៅល្អអូយសាច់វាមិនសូវជាប់ក៏សឆ្នាំឆ្នាំនេះក៏លោដល់គូសកលក៏លោបានអីគាត់ណាអើវាសើមាត់គេអីណាអាក្មៃខ្មាងណាអឺម្នាងណាមើលអាឆ្លាំងអាស្វាត់អីណាស្រីណេអីសិភាអាចយចាអ៊ំមានសួរអ៊ំអឺសុកបាយណែមកថ្ងៃថ្ងៃនេះអ៊ំមានរឿងនិយាយប្រាប់បន្តិចចាអ៊ំមានកាយអ៊ំមានកាយអ៊ំចង់ចេះគ្រាន់ថាកុំអោយថាអ៊ំកាមានអើយអរណាអឺសុកបាយកូនអើយរណាមេថាមេថានេះជីវៈអើយបងយេអាជីវៈរស់អាញ៉ាំញ៉ាំកាត់សក់ផ្កាហើយហ៎អញ្ចឹងកាត់សក់ខ្លួនឯងយោចេះពួតចឹងឯងសក់អនាម័យគេមិនហ៊ានឲ្យកាត់ប្រាប់ឲ្យហើយណាបាទក្មួយក្មួយមករស់នៅជាមួយអ៊ំមេគេអ្នកចិត្តខាងឬសំដីគេនិយាយឯណាបាទគេថាអ៊ំហេឲ្យឋានៈប្រហែលនឹងឋានៈឋានៈអ៊ំអីហេមិនអីហេមិនអីអង្គុយចុះដាក់ចិត្តអ៊ំញុំអ៊ំញុំឯងកុំចេះចាត់ទុកដូចជាសាច់ឈាមណាអ៊ំអត់ប្រកាន់ទេទោះបីអ៊ំមានធនធានណាអូអ៊ំឯងសឹកតែចាត់ទុកជាសាច់ឈាមដល់ពេលថ្ងៃមុនខ្ញុំមុតក៏ត្រៃកាត់ស្មៅហ្នឹងឈាមលង្ដាប់ហេអ៊ំឯងអត់ចេញឈាមផងណាអាហ្នឹងសាច់ឈាមដល់ឲ្យមុតគឺឈាមសាច់មិនឯងចង់ទៅកាត់អ៊ំឲ្យឈាមណែចុះអើចុះថាសាច់ឈាមឈាមទាំងអស់នេះឥឡូវចេះអឺអ៊ំមឹងមានការចង់និយាយប្រាប់ណាបាទមានអាក្មួយម្នាក់ហ្នឹងវាមកសុំនៅជាមួយហ្នឹងណាមួយអ៊ំបកើតវិញក្នុងផ្ទះអ៊ំដូចខាងអនាម័យមានហើយមានហើយចាំមើលគាត់ប្រាប់ចេះមានគ្រប់ហើយតើអ៊ំវាមានហើយការអន្តិតមកមកក្រោយហ្នឹងវាផ្នែកខាងបងអ៊ំវាខ្វះអ្នករាប់លុយអ្នករាប់កាក់ហើយអញ្ចឹងទៅគ្រប់គ្រងអារបៀបប្រព័ន្ធសេដ្ឋកិច្ចទេណាបាទម៉ូយមកគិតទីអីហ្នឹងហើយហ្នឹងហើយអាទី1ហេតុអីបានទុកចិត្តទុកខ្លាមកអានោះវារៀនបានច្រើនវាចេះសម្ដីវាអស់ទោះហ្មងនេះនេះនេះហើយអញ្ចឹងការងារដូចអូនឆ្លាំងឯងណាកំឡានស្រាប់បាទឡានប៉ុន្តែដាល់ដល់អ៊ំហើយនៅដាល់គូលកៅអត់ឯងថៃឡានបាទមើលកង់មើលប្រេងម៉ាស៊ីនមើលទឹកមើលប្រេងប្រាំងមកស្អាតហ្មងអ៊ំមកស្អាតព្រោះទី1គាត់បានប្រាប់ថាធ្វើអីក៏ដោយយើងកុំឲ្យគ្រោះថ្នាក់ដោយសារកតាយានយន្តបាទអ៊ំយើងមើលគ្រឿងក្រោមយើងឆែកឲ្យបានត្រឹមត្រូវទី2កុំឲ្យគេថាគ្រោះថ្នាក់ដោយសារកតាមនុស្សអញ្ចឹងយើងរៀនច្បាប់បើកបោឲ្យយល់ពីច្បាប់បើកបោឲ្យត្រឹមត្រូវណាបាទបាទអ៊ំបាទហើយអញ្ចឹងនិយាយថាហេតុនឹងជារឿងផ្សេងបាទញ៉ោអ៊ំនិយាយអញ្ចឹងចាំប្រាប់ខ្ញុំហើយដល់អូនសំបីតែខ្ញុំនៅក្នុងផ្ទះខ្ញុំក៏ដែរមុនឡើងពួនខ្ញុំដល់ដល់សើឆែកមើលគ្រឿងក្រោមអស់ណែឡើងស្អីគេនិយាយឡើងឡើងទៅលើផ្ទះប្រពន្ធខ្ញុំម្ដងម្ដងយើងមើលខ្លាច់អ្នកជើងតសហ្នឹងវាពុកវារិចវារើយើងដូរខ្លាញ់មេស៊ីហ្នឹងអូយអានេះនិយាយនេះចង់ឌៀមដាមឲ្យញោមប្រពន្ធហ្មងឌៀមដាមអីគេអ៊ំខ្ញុំសួរអ៊ំឯងតិចមើលខ្ញុំធ្វើម្ហូបនៅផ្ទះអ៊ំយូរហើយអ៊ំអត់មានណែនាំណាមកទៅដឹងខ្ញុំទៅបាត់ទៅហ្មងអីហេមែនគិតខ្លួនហ្នឹងហើយអ្នកនៅគៀនខ្លួនមើលអត់ឃើញកង់ណានណា
តែជាខានបាយអត់មានណាមើលឃើញសោះឥឡូវគុំនិយាយរឿងហ្នឹងណាចង់ឲ្យឌៀមតាមអ៊ំចាំអ៊ំរកបានអ៊ំអ៊ំពោះម៉ៃយូហើយឥឡូវការងារចាអ៊ំតិតឯងកាត់ស្មៅណាបាទធ្វើម៉េចស្មៅផ្កានឹងឲ្យវាស្អាតមើលទៅសម្រស់សភ័ណភាពហ៎អាណាត្រូវចេញផ្កាអាណាបកាត់ពូជអីចឹងទៅកាត់ស្មៅកាត់កាត់ចិត្តសេរីចេញមុខអ៊ំញ៉ោអអមឯឃើញក្បាច់រចនានៃម៉ូតណាក្បាច់រចនានៃម៉ូតសុផនភាពនិងអចលនៈទ្រពគួតណាសុផនភាពនិងទេសភាពអឲ្យតែភ្ញៀវអមចូលមកគាត់ឃើញគាត់ឃើញពឹបអើគេទៅវិញគេឲ្យលុយខ្ញុំចាយដល់យអូនឯងចេះថែសួនទោះថ្ងៃមុខថ្ងៃក្រោយអីបើទោះខ្ញុំអត់មានអ៊ំឯងហេសុយអ៊ំឯងថាលមោម៉ែទៅណាទៅណីខ្ញុំទៅនៅមួយគាត់ទៀតល្អអាហ្នឹងហីចង់ដេញអ៊ំទៅណានោះអានោះមកវាចេះតែនិយាយទេវាគេថាជំនាញរបស់វាធ្វើស្អាតមកគេថាទៅសើណាចាំគេឲ្យវាទៅរៀបសួនអញ្ចឹងទៅអូនឯងបានលុយបានអាហ្នឹងធ្វើមកជំនាញពិតប្រាកដអ៊ំអ៊ំឯងឃើញក្នុងផ្ទះស្អាតទេខ្ញុំជូតបោះខាងផ្ទះឡើងមកស្អាតបងឲ្យស្អាតណាស់ជូតចាជូតស្អាតមានដីមិនតិចទេអ៊ំអឺអ្នកសង្លិតបានអ្នកសង្លិតបានចាក៏អ៊ំកុំដល់ហ្នឹងពេកអ៊ំដល់ហ្នឹងអនាម័យលិតអនាម័យកុំឲ្យអ៊ំមានជំងឺឈឺអីចឹងណាទី1ការជូតក្រែអ៊ំជូតក្រែណាមើលពូកមើលអីបោកឲ្យបានស្អាតបានអរគុណណាចាអ៊ំអូយកាលណាតាធ្វើការល្អទៅណាអ៊ំបានចាត់ទុកជាសាច់ឈាមហើយឲ្យស្អាតខ្ញុំនឹកឃើញនឹកឃើញកាលអ៊ំស្រីនៅអ៊ំស្រីថាឲ្យអ៊ំប្រុសម្ដងអីតាអកចាស់បើវាមុនឡើងឡានវាលៀងវាជូតវាបោកវាសម្អាតបានវាឡើងឃើញហ៎ហែកទៀតហែកគេអ៊ំឥឡូវដល់ស្រីណែចាអ៊ំផ្នែកខាងចុងភៅណាកូនណាចាទី1បលែបកានឹងលៀងទឹកណែអាពាក់មកកណាតអីអ៊ំតេមកអាទិញមកដាក់ហើយណាលៀងវាឲ្យស្អាតហើយរបៀបអនាម័យត្រីដោយប្រសិទ្ធអាទឹកអង្គរកូនឯងកុំចោលទឹកអង្គលាងហើយអានឹងទុកលាងត្រីជួយកាត់ឆ្អាបចាអ៊ំខ្ញុំនិយាយមួយដែលអ្នកដំណើថ្មីក្រោយនេះអត់ទេកុំអាននិយាយរឿងហ្នឹងណាអត់ទេរឿងទឹះទឹះខ្ញុំមិនទេអត់បាច់ទឹះទេចាំអ៊ំប្រាប់បដៅឲ្យខុសគ្នាសិនអាចអើយហែងកាងងាយអត់ធ្ងន់សោះណាទី1ថ្ងៃសិលហែងទៅផ្សារទិញផ្លែឈើមករៀបជំនាញណាទិញតាំងពីងាយអូរៀបឲ្យស្អាតណាផ្លែឈើណាទឹកដាក់អ្នកជំនាញផ្ទះកុំឲ្យអត់ទឹកដោកណាដែលហីហ្នឹងហើយទៅរៀបចប់ណាឡើងដាំតែក្តៅឆុងតែដាក់ហើយរួចតែអញមើលអាល្អល្អហ្នឹងណាឲ្យវារៀងហុយទិញស្អាមគីឡូ400,000ណាខ្ញុំឥឡូវមានសំណពោឲ្យនិយាយមកទេខ្ញុំមិនចោតមិនប្រកាន់អីទេតែឃើញគាត់ដែលមកថ្មីហ្នឹងដូចគាត់ដោយអានេះក៏ឲ្យក្របបាយក្របសឡអីឲ្យមកហូបផអមឯងគ្រឹបគ្រឹបគ្រឹបហូបហើយចែកប្រូចហ្នឹងហើយហើយក៏ខ្ញុំដើរកាត់ខ្លួនទៅខ្ញុំសោះដើរកាត់លេខកើលេខកើនេះខ្ញុំហ៎ជ័យត្រង់អត់ទេតែខ្ញុំឆុងព្រលឹមឡើងមិនឆុងឲ្យម៉ៃមកប៉ាន់អាខ្ញុំអ្នកឆុងនេះអត់ហ៊ានប៉ះមកក្អឹកទេណាមិញដល់គឺចាក់ពឹកតែខ្ញុំដាក់ខុងហើយខ្ញុំដាក់មិនលើទុកអ៊ំច្នាំមកហូបតែម្លងឡើងមកដល់លេចចាក់ពុកហ្នឹងគួយចាក់ផឹកយកបែរហើយឥឡូវនេះកុំប្រកាន់ណាកូនណាជួនណាចំណុចមួយការខំហ្នឹងខំត្រូវហើយហើយខ្ញុំដោយសារអញទុកចិត្តហ្នឹងហើយបានហាមកទី1ដូចកូនឯងធ្វើមកហូបចឹងមកវាត្រូវភ្លូកហើយខ្លាចពុលដល់អ៊ំទី2តែត្រូវភ្លូកមកខ្លាចពុលដល់អ៊ំទាំងបាយទាំងសឡនឹងក្តៅអុយដូចហើយណក់ជូតហ្នឹងស្អាតមិនស្អាតទេគេត្រូវដើរមើលណាអុយឡានហ្នឹងគេត្រូវដើរមើលព្រោះអញចឹងអង្គុយទៅប៉ះមុតមជុលមុតអីទេអាហ្នឹងកុំខឹងទេអីគេខ្ញុំមើលការខុសត្រូវហើយម៉ែខ្ញុំដូចឃើញគាត់ហ៊ានតែធ្វើអីឬអាហ្នឹងវាចរិតវាប៉ុណ្ណឹងទេតែប៉ុណ្ណឹងទេព្រោះអ៊ំដឹងច្បាស់បានអ៊ំយកនៅឥឡូវទៅរៀបចំការងារខ្លួនណាអ៊ំខ្ញុំសុំ
យកឡានទៅលាងទៅលាងឡានចាំចោចវិញផ្លែឈើបាទបញ្ជូរតែមែនអ៊ំទឹកគ្រឿងទឹកគ្រឿងទឹកគ្រឿងអ្ហ៎អើទឹកគ្រឿងខ្ញុំទៅបើហើយការងារខ្ញុំឯអ៊ំអាមើលអាផ្កាកាឡាពួកកុំឲ្យវាស្ងាប់ដាក់អ័រគេដេហើយកុំឲ្យគេនិយាយថាចង់ជឿទេអើកាកលេកុំឲ្យវាស្ងាប់ដាក់អ័រគេដេហើយដល់ពេលវាគេឡំរកកែអាភីអាយមើលយកកសែងទៅបោកណាចាំយកកសែងបោកឲ្យស្អាតដៃដាក់កាមេរ៉ាពុកថ្មីអត់តចាអ៊ំចាខ្ញុំទៅអ៊ំខ្ញុំទៅធ្វើការចាអ៊ំហើយធម្មតាក្មេងខ្មាំងវានៅជាមួយអញ្ចឹងទៅវាណាវាដល់ឃើញអាម៉ោក្រោយហ្នឹងវារៀងអញ្ចឹងគេចាណែនហើយវាគិតពីផលប្រយោជន៍អឺអរគុណអាមួយអាអឺចុះអញ្ញានឹងក៏ខកខកពីធម្មតាណាស់វ៉ៃហើយរូបបាំងទុកខាងអនតាកើតមកមានរូបមានទុកពីថ្ងៃនេះតទៅមុខប្រហែលជាមិនរស់ទេបែរជា90 10,000 ខែអីទៀតហ្នឹងវ៉ៃមិនជុំទេជុំអត់ទេប្រជុំក្នុងផ្ទះហ្នឹងមើលទៅចឹងពួកនោះគិតថាមិនខុសមែនចរិតវាចាស់ប៉ុណ្ណាណីទំនងណាសុខភាពអីអូនហាសុខភាពអីហើយអាចតែកអកវាមកហល់ហល់មកចំបុកហ្នឹងកអហ្នឹងវាបើនិយាយតាមក្បួនពេទ្យទេណាម៉េចធូលីធូលីធូលីប្រែមកថាអាធូលីហ្នឹងធូលីនឹងអាកំតិចកំទីដីហុយហុយហ៎បាទអូវាប៉ះពាល់ហ៎ចង់មកវាវាអានេះអូហុលច្រមុះវាតែពេលកាសាយខ្លាំងវាអាឡឺជីអាឡឺជីអីអាឡឺជីវាអាឡឺស៊ីអាឡឺស៊ីអូតែពេលអាឡឺស៊ីយូរទៅអាលៀកអាលៀកទៅមហារីកអូអូមហារីកធ្ងន់ណាស់ហ្នឹងអត់ទេអូម៉ៃត្រូវសរេពួកអនាម័យស្របួលហៅវាមកពេលណាខ្ញុំមើលឃើញខ្ញុំឃើញខ្ញុំពងអាគិតលុយអញ្ចឹងណាបាយពងសម្ញនេះពួកឯងពងសម្ញមើលទូទួអញ្ចឹងវាបោកបោកទៅអាទូលីដេនេះវាហុយហុយវាចូលដល់សួតតិចម្ដងតិចម្ដងម្ដងចូល1ក្រាម2ក្រាម3ក្រាមផ្ទុករាប់តោន1ក្រាមចុំដល់ខ្លួនដាច់តែប៉ុណ្ណឹងសួតប៉ុណ្ណឹងផ្ទុករាប់តោនណាក្មួយវាវាមានតើអត់រួចវាកកកអកំណអីកំណកអញ្ចឹងបើថាក្នុងផ្ទះហ្នឹងខ្ញុំមើលទៅខ្ញុំឃើញចាអៀតណាអាហ្នឹងខុសពីអីអាហ្នឹងមកពីអីពួកអនាម័យពួកអនាម័យហៅអនាម័យមកអូអាហ្នឹងបែបចង់សម្លាប់អញហ្មងឃាតដោយចិត្តត្រជាក់មែនសម្លាប់ដោយចិត្តត្រជាក់អើអ៊ំឯងអ្នកមានមានបោសចឹងបោសចឹងហើយខ្ញុំឯងអ្នកគនត្រូល marketing ខ្ញុំដឹងអងអ្នកណាធ្វើអីធ្វើអីខ្ញុំដឹងថានេះចង់ម៉េចអានេះចង់ម៉េចអានេះចង់ម៉េចមើលកាយទៅហៅវាមកតោះពួកណាម៉ៃជួយគេខ្ញុំមិនសស្គាល់សេភីសោភីសោភីឯណាពួកណាម៉ៃអូយអើយបើຕົកមនុស្សចឹងចឹងធ្វើការងាប់ហើយចាអ៊ំអើឯងមកណាហុំហៅមានសម្រាមអីអ៊ំអត់មានមើលឲ្យមើលអីអើលោកអើយលោកជប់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 មើលនេះឃើញទេឃើញកខិចមែនសិតតែអញ្ចឹងអញ្ចឹងអីមិនឲ្យងប់ទេហីហាខ្ញុំសម្អាតទៅពូសម្អាតក្តោយពេលគាត់អង្គុយមើលទូទោះបោ
ទូលីដីហ្នឹងអាឡាក់ស៊ីវាកងកងសង់ត្រេជាមួយនឹងអាចមោះយើងណាវាប៉ះពាល់ដល់អាឌីវេដមងឌីវេដមងអស្ចិក៏អាឌីវេដមងហ្នឹងតងសួតអូអាចមិនចេះក្មួយបាទណៃអាហ្នឹងហើយដែលយើងនៅនេះចង់សម្រាប់គាត់ចង់យកទ្រព្យសម្បត្តិគាត់មែនអូយមានតែបងខ្ញុំសុំទោសហេគេនេះមើលចឹងបើហ្នឹងក៏វាលើកប្រមាថអញដែរណាគេនេះរាប់ឆាប់ឆ្នាំមិនធ្វើរាប់ឆ្នាំហីហ្នឹងទុំខំម្ដងអើយប៉ុន្តែឈឺចង់រាប់ឆ្នាំថ្ងៃនេះអាឡកិតម៉េចចង់ហ្នឹងណាអភីណាក្មួយអគុយលឹកចង្គងចង់ទៅមកពីអស់មកពីដើមអត់សូវឈឺសុខភាពបំដតែចិត្តតែខកខែខែជីងជីងតែបានណាអូនវាមកមកដល់កາງហ្នឹងចឹងបានណាហែងមកដបងហែងសភាពរៀបសាណាហែងនេះចង់សម្លាប់អ៊ំដោយចិត្តតិចចង់បានទ្រព្យសម្បត្តិអញហ្មងអូយខ្ញុំមិនដែរចង់បានទ្រព្យសម្បត្តិអ៊ំទេអ៊ំកុំຕົកអាចឹងចឹងមិនខ្វះទេអ្នកបោខ្ញុំមើលថែផ្ទះអ៊ំមករាប់ឆ្នាំហើយខ្ញុំបោះជូតខ្ញុំមិនដែរនេះទេខ្ញុំឲ្យស្អាតស្អាតឲ្យអ៊ំខ្លាចអ៊ំឈឺអ៊ំស្កាត់ហ្នឹងណាបើខ្លាចអញឈឺអញជាហើយនេះអញឈឺដោយសារនាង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 ហ្នឹងតើចាំខ្ញុំឃើញខ្ញុំឃើញថ្ងៃមួយឃើញម៉េចអាគេដាក់អីចឹងអាស្រាប់អ៊ំឯងមិនសម្ញនៅក្នុងបន្ទប់អាយកអាបោះឡាប់មាត់បោះអាទូនីដីអាពីងពីងហើយអាពីងពីងហ្នឹងហើយតែធ្វើឲ្យកងសង់ត្រេវាអាឡាក់ស៊ីមហាគេហៅថាអឺអឺមហាអីអញមិនចេះអភិសកងសៀអកងកងសៀហ្នឹងអេអមហារីបងខ្ញុំសុំទោសមែនបងឯងជួយនិយាយគាត់តិចខ្ញុំមិនចាស់ទេសួរគាត់វិញចេះដូនមួយខ្ញុំហ៎មួយនៅតែខ្ញុំហ៎បោលោកអើយខ្ញុំអង្គុយចឹងវាធ្នមធ្នមជួយការវាបោវៀងចេះពេលគាត់ងើបទៅផុតបានវាបោមិនខ្វះទេតែបរានោះអមឯងអមខ្ញុំខំម្ដងអមឯងដាច់ចិត្តដែលខ្ញុំដែរអ៊ំកូនណាស់ប៉ិនសពើតែឯងប្រកបអាទូសមួយតូចមកទៅនេះសំងសម្រាប់អញទៅចោះកូនទៅតែអញតែលុយប្រមាណឆ្នាំអញឲ្យទៅអញឲ្យឲ្យចាយអូយហ៊ីឲ្យលុយមានទុនណាណាឲ្យលុយថែមមានទុនណាចឹងឲ្យតែខ្លួនទៅទេទុននឹងយកស្អីមកប្រខ້ອຍមុខផ្ទះនឹងបាក់ទីងប់ទៅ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 ជូនដំណើរវាកុំមកអញឃើញមកអើយជូនខ្ញុំឈឺឥឡូវនឹងទៅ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 ពូឯងក៏ដល់ថ្នាក់ហ្នឹងពូគ្រាន់ខ្ញុំអ្នកសម្អាតសោះគ្រាន់ទៅឲ្យឆាប់ឲ្យឆាប់នេះសោះជូនតាណើបន្តិចឈឺដែរអាសាយអូយកុំនឹងអូអញដាច់ខ្យល់ហើយអញតែឃើញមុខរត់តែខកថែមទៀតទៅទៅទៅអ៊ំខ្ញុំទៅណាអ៊ំអ៊ំឯងមើលថែខ្លួនឯងផងអ៊ំអញដឹងហើយអញដឹងហើយបើឯងទៅបានអញជាបើឯងនោះអញងាប់ទៅចូលគាត់ស្លាប់ហីធំបុញខ្ញុំនឹងមេរោគអីមេរោគអីសម្រាប់ឲ្យចិត្តត្រជាក់ចាញ់ឲ្យឆាប់ទៅឆ្ងាយក៏មកអញឃើញមុខហ៎នោះចឹងចឹងយកមកធ្វើកាអមឯងឲ្យមើលតែសុខភាពមើលតែណាអញវាមិនយល់អាពាកតែណាឥឡូវទីរ៉ាអូម៉េចហឺឈឺចុកពោះចុកទៀតចុកពោះទៀតចុកពោះចុកពោះមកចំណៃរៀកទៀតចំណៃដឹងអ្នកធ្វើអញតែមានស៊ីស្អីអញមានស៊ីចម្រៃណាអញទីតែបាយនឹងទឹកគ្រឿងបាយទឹកគ្រឿងអូបើនិយាយទឹកគ្រឿងហ្នឹងហើយខ្ញុំទៅឃើញផ្ទាល់ភ្នែកហើយស្អីនាងស្អីស្អីជួយឆៃណៃនាងណេខ្ពស់លលៃនោះម៉ែអាណាធ្វើទឹកគ្រឿងអាដេញផ្កាស្នោអត់សោះយ៉ាអញស្ដាប់អាមួយម៉ាត់ហ្នឹងដូចជំទាស់អាកពូកអាណាស្រោផ្កាស្នោអាលួយអស់គេចំហុយហ៎ចាំហើយក៏លួចដែរហើយនិយាយតសក់ចិត្តហើយត្រូវដាក់មកត្រឡប់សិន
កម្ដៅឲ្យវាចូលសេតនភាព100អង្សាលូកទៅចាំយកមកជលក់សសក់តើតែ20អង្សាលួយហើយអាក្រំអាណាដល់100អាលួយអស់អាចក៏និយាយដូចឥឡូវមកអមឯងមិនជឿខ្ញុំទេអមឯងសុកចិត្តឲ្យមហារីកាពះឬមួយក៏ឲ្យវាចុកទៅជាដុំគីគីទៀតអានឹងចុកយូគីគីស្អីគេគីហ្នឹងហ៎គីហ្នឹងប្រាំងគេហៅវេរម៉ង់អីគេស្អីគេវេរម៉ង់វេរម៉ង់ម៉ង់វេរម៉ង់គេសាប្រាំងវេរម៉ង់វេរម៉ង់គីទេអញបើຕົកចឹងទៀតអមឯងអាសាចុកឲ្យចឹងអោហ៎គួតគួតហៅមកអាលើក៏មកអាខោមកហៅវាទៅហៅមិនខ្វះទេចុងភៅសម្រាប់ផ្កាយ5ខ្ញុំយកមកនៅបាននេះអត់ទៅហៅមកហៅមកដើម្បីសុខភាពអញអត់ត្រូវមកមើងងារអញឲ្យអញរៀកអញគួតឲ្យងាប់ដើម្បីយកត្រង់សម្បត្តិទេឈួយគេស្រីណែណាស្រីស្ញឹងស្រីណែផ្នែកចុងភៅចាអ៊ំអញកោទៀតហើយឃើញទេឃើញទេគ្រូគ្រូកោកសងខ្លាចកុំឲ្យខ្លោចទេអញទៅគោខ្លាចខ្លោចកោចាអ៊ំអូសិតពុកគេហៅថាក្រៅសិយៈជាក់ស៊ីជ្រៅចាអ៊ំមើអញសួរបន្តិចចាសឡោរងថ្ងៃគាត់មកហៅអង្គុយគ្រឿងរងថ្ងៃទឹកគ្រឿងម្សិលមិញឯងធ្វើដាក់អីបន្លែអីខ្លះទៅណែអឺម្សិលមិញអ៊ំកំងផ្កាស្នោហើយនឹងផ្កាកឆែតហើយនឹងទសក់ហើយនឹងអីគេបៃកដោបបៃកដោបមិនស្រស់បៃកដោបហ៎អានឹងមិនគេស្រស់ហើយណាបងអានឹងហើយដែលវាអាពេលរំងវាអាចព្រាតឡើងក្តារអនាម័យអត់មានចុះចំហុយឯក្តារអនាម័យហ៎ពីណាយកក្តារអនាម័យទៅចំហុយបាទឡើងសឹងដាក់ឡើងសឹងអត់ដាក់ទៅមកលួយអស់វាជូតទៅអាកតិក្តារនេះធ្វើឲ្យប៉ះពាល់ដល់មហារិកកាពះនេះអូយបងកុំចេះតែមានក្តារកន្លែងហាងទំនើបណាក៏គេមិនយកទៅចំហុយដែរយកទៅវាលាយត្រូវអាទឹកណាលួយបាត់ហើយអរេយកមកឲ្យណាភ្លាត្រីណាអ៊ំភ្លាត្រីភ្លាត្រីស្ដេចបដោះអត់យកស្រស់ហើយអើយហើយហើយខ្ញុំសួរបងឯងទៅហូបមកហូបពីណាមកហូបស្ដេចបដោះភ្លាស្រីត្រីគេស្រស់ហ៎ដឹងគាត់ឈឺហ៎គាត់មានលុយចង់ស្លាប់គាត់យកលុយមែនហើយខ្ញុំទៅស្លាប់អ៊ំពេញការខ្ញុំប្រាប់អ៊ំជូនណាអ៊ំខ្ញុំទី1ហ៎កុំតែឯងមកទេកុំអីណាអញត្រូវងាប់ដោយសារពួកវាណាងាយណាម៉ៃវាឲ្យធលីចូលច្រមុះអញឲ្យឆាប់ងាប់ខូចសួតឥឡូវអញរៀកផងក្អួតផងដោយសារវាធ្វើទឹកគ្រឿងស្អីអីផ្កាផ្កាស្នោអត់ស្រោស្នោអត់ស្រោក្តារអនាម័យអត់ស្រោទៀតក្តារអនាម័យអត់ស្រោណែនិយាយហូនរបៀបពេកឯណាស្អីមិនចៃមានក្តារអនាម័យណាគេស្រោទេអូប៉ាតាសួរតាសួរប្រាប់កាយប្រាំអាឡេផ្កាយប្រាំណាទីគេមកឲ្យគេទេមកហើយអញស៊ីបាយអញស៊ីបាយពេលត្រូវអញយកអានោះមកជូតមាត់ណាអញជូតដល់ហ្នឹងណាឃើញណាគេចង់សម្លាប់អញទូរូបអើយអំនិយាយឥឡូវសួរលោកគ្រូផ្លេលោកគ្រូផ្លេសាក់ស័យហើយតកអញ្ចឹងដែរទិញពីផ្សារមកតកអនាម័យអត់យកស្រោសោះអូដាក់ពុកចូលកៅដាក់ពុកចូលកៅវាអាឡែកស៊ីអូយឃើញណាណាមិនធម្មតាណាអញប្រាប់ពីណាអញថាស្រីណែជូតតកឲ្យស្ងួតណាជូតតកឲ្យស្ងួតមកឲ្យអញចំហុយមកផ្លែទៅមកហ្នឹងហើយស្ងួតណាមកឲ្យអញឈឺចឹងអារៀកណាអំជូតតកមិនឲ្យស្ងួតអំតើលាយអស់ក៏វាមិនស្ងួតទេនេះព្រះលាយដាក់3ដងរែអូយខ្ញុំមិនដឹងនិយាយថាម៉េចវាមិនដែលមានណាជូតតកលោកអើយណាដឹងជួយប្រាប់ខ្ញុំផងជូតតកឲ្យស្ងួតជួយផងលោកអើយជូតតកឲ្យស្ងួតជួយពីណាទេអំឯងមើលទឹកត្រីអត់យកកដៅទៀតឃើញហេចាំងមកអញស៊ីទៅហើយឲ្យទឹកជាក់ស្រាប់ទឹកត្រីឲ្យទឹកជាក់ស្រាប់ទឹកត្រីឯកដៅវាបន្តិចតែឲ្យគាត់មានរោគហេអីពុញបោពួកឯងបងឯងហូបអីក្រពើយកទៅកដៅគេកដៅខ្លួនហ្នឹងឃើញហេតោះនិយាយថាពុញមកវាដៀលដល់អញទៀតមកទេហ៎អត់ទេខ្ញុំហ៊ានទេអ៊ំមកទេហ៎គេយកទៅឆ្អើរ
ឆើគាត់មានរੂកហើយចាំយកមកញិចនេះយកពីផ្សារប្រហែលលៀងតែទឹកផ្លុងផ្លុងហើយបែងជិបជិបចឹងចង់បានអញក្តៅអញក្តៅហើយនិយាយទៅអោណែណែនិយាយខុសរបៀបទាំងអស់អ៊ំចាញ់ប្រជាអញឲ្យឆាប់ហេអ៊ំដាញ់ញុំចាញ់អញមិនដាញ់ទេអញឲ្យចាញ់អើយអ៊ំមកអ៊ំដាញ់ញុំទៅខ្ញុំទៅនៅណាអ៊ំខ្ញុំធ្វើអីខុសបានអ៊ំដាញ់ញុំចាញ់អ៊ំខ្ញុំដាញ់ញុំឲ្យពោតស្ងោពោតស្ងោបែងថ្ងៃមុនពោតស្ងោអញ្ចឹងស្ងោហើយគេយកក្បတ်ជូតជូតហើយគេចិតចែគេចិតចែថាខុសហើយចិតចែក្បတ်វាឆេះឆេះនេះមានជាដៃឆេះអត់មានអនាម័យដៃអនាម័យទេគឺត្រូវខំអើខំលាក់ខំលាក់មកហូបបានហើយនេះជាក្បတ်ចិតតែអាក្បတ်ហ្នឹងឯងមានរោគឆេះគេអាចទៅជាកងសៀខ្ញុំចិតចឹងឲ្យអ៊ំស្រួលសាពីខ្ញុំមិនចង់ឲ្យគាត់ពិបាកមកមួតមួតមានសាពីមិនខំមិនកកេះគាត់អត់ស្អីមានថ្មាញ់កកេះតលាក់តាចានមកឲ្យមាត់ខ្ញុំនឹងកែវិញអូឈួតមែនអើយឥឡូវចេះចេះចេះអ៊ំអញមើលនេះគាត់ថាចាញ់ពីផ្ទះហាងយកក្បတ်ឆេះទៅជីចិត្តចាញ់ពីផ្ទះអញមកទៀតហើយទៅអ៊ំចាញ់ឲ្យឆាប់អ៊ំតាញ់ខ្ញុំទៅមែនអដោះអញឲ្យ1000កុំកុំអូ1000បាន1000ហ្នឹងយកស្អីមកផ្លុងមកផ្ទះហ្នឹងដាក់បន្លែហ្នឹងងប់មកមែនកុំឲ្យអោលោកឲ្យលោកកោះចាញ់ឲ្យឆាប់ធ្វើអីខុសទេអ៊ំជប់អាមុននឹងខ្ញុំចាក់ចេញទៅកុំឲ្យអញប្រើអំពើហឹង្សាចាញ់ទៅចាញ់ទៅខ្ញុំខ្ញុំខុសអីទេអាណាអូនបកកើតអូនបកកើតយកមកចុងភៅមួយមួយនោះទៅមានសម្រាប់កាយ3អើខ្ញុំហៅមកទៅបានហៅមកហៅមកចាញ់ចាញ់ចាញ់ឲ្យលឿនកុំអញប្រើអំពើហឹង្សាជាប់តអ៊ំខ្ញុំប្រើរាប់ឆ្នាំកែវកែវអត់យកកណាត់ជូតទេយកកណាត់ជូតឃើញហ៎ចឹងអានឹងវាឆ្លក់មកអញចុកក្នុងផ្ទះតែតែតែអោសួរតើអញតែចង់ងាប់ឲ្យឆាននឹងឯងឡើយគង់មានថ្ងៃអ៊ំដឹងខ្លួនហើយគង់នឹងថែអ៊ំដឹងខ្លួនវាចង់ស្លាប់មែនហ្នឹងឃើញហ៎អូជាតាឃើញហ៎អញមិនធូនក្បាលទេអញចេះអញគ្រាន់តែដើរទៅទៅក្រៅមកផ្លេតមកហ្នឹងបាទដើរប្រាប់មកដូចស្អីមុខឈប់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 ក្បាលក្បាលអីក្នុងហ្នឹងដើរចេញទៅក្រៅហ៎គឺធ្ងន់ក្បាលមែនវាអត់វាធ្ងន់ទេដូចវាមានអាជាតិអីក្លិនមកដូចអត់ស្រួលមិនទេទៅតាមសួនមិញអូពួកអាកាត់សួនអោះពួកអានេះអាថែសួនអូយគាត់អាចដកទាំងហើមមកស៊ូតមកចង់បកកាច់អូអានឹងហើមវាមកហើមមកកុំទុកឲ្យវាអានឹងវាកាត់អញតែថប់ទាំងហើមនោះថាអាសួនហ្នឹងវាបាញ់វាបាញ់ថ្នាំឃើញហ៎អញដឹងទៅតាណាវាបាញ់អញតាថ្នាំម៉ាណាស្មៅសុំវាបាញ់ថ្នាំស្លាប់សត្វល្អិតតើហើយមកអញហើយមកអាណាឈ្មោះអាណាឈ្មោះអីអាស្វាត់អាស្វាត់តតាត់អាឃាតកោវាបាញ់ថ្នាំមកសម្រាប់ចកើតមកខោស្រោខោស្រែបាឡាពេកាងារមិនដេលធ្វើហើយសុបាយចិត្តទៅហើយវាសួរអ៊ំសុបាយចិត្តលើកំណោទុកក្នុងនាមអញអ្នកមានលុយហើយអីអីគេតាមកហូរទឹកខ្លាំងតាមកបាទទឹកអីនោះទឹកថ្នាំហ្នឹងក្លាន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 ប៉ារ៉ាស៊ីតហ្នឹងប៉ារ៉ាស៊ីតហ្នឹងទឹកថ្នាំអញសួរអញបាញ់ស្អីអញដើរអញកាត់ស្មៅហើយអញដើរទៅអញបាញ់ថ្នាំអីខ្ញុំបាញ់កុំឲ្យមានតកៅមានឲ្យអនេះវាស៊ីផ្កាស៊ីអីហ្នឹងអ៊ំចង់តើចង់តើបានអញសងផ្ទុះអញសងផ្ទុះលាត់អាឡិកស៊ីអើយចាំមើលប៉ះពាល់ដល់ភ្នែកទៀតហ៎ឃើញហ៎ពីអញងាប់ហ៎នឹងវាកាត់ស្មៅវាអត់កាត់ដូចយើងកាត់ទេវាយកអាម៉ាស៊ីនហ្នឹងកាត់
ញ៉ាំរះរះទៅវាហុយអើមើលវាកាត់ម្ដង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 អត់អីទេស្អីគេបងឯងចេះតែនិយាយឲ្យខ្ញុំដើរទាញស្មៅកាត់ម្ដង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 ហីដីអ៊ំមកវាលហើយឲ្យកាត់រាន់មកកាត់អស់ហ្នឹងប្រហែល10000ថ្ងៃទៅ10000ថ្ងៃក៏ដោយឲ្យគេចេះខាងហ្នឹងហីហើយឲ្យយកបិសិនឈូហ្នឹងវាប៉ះពាល់សុខភាពគាត់ទេអញណាអញប្រាប់ហ្អែងណាអញមិនកាន់ជើងខាងណាទេដឹងថាអញធ្វើដំណើរទៅអញបាញ់ហ្នឹងអញបាញ់ឆ្នាំហ្នឹងថាសម្រាប់សត្វល្អិតហើយជុតចាត់ទុកថាអញហ្នឹងសត្វល្អិតដែរអញអញអញមិនទៅអញចេះនិយាយចឹងបើខ្ញុំបាញ់ចឹងបាញ់តាំងពីខ្ញុំនៅមួយអំឯ5 10ឆ្នាំហើយបើពុលងាប់អស់ហើយអាហ្នឹងហ្អែងបាញ់ឆ្នាំទឹកក្មួយខ្ញុំអានោះថែសួនលំដាប់ផ្កាយ5ហ្មងវារត់កាងារធ្វើទេបើអំឯងដេញទីចេញដាក់ហ្នឹងមកដល់ចឹងក៏បានដែរហើយចាញ់តោះចាញ់ឲ្យផុតពីមុខពីមាត់អញកុំឲ្យអញឃើញរែងតទៅទៀតអំឯងនិយាយលេងនិយាយមែនស្អីគេគាត់សុបាយចិត្តនិយាយលេងអញមិនដែរនិយាយពីខាងហ្នឹងទេណាហើយបានណាច្រៀងឲ្យអំឯងស្ដាប់បានណាច្រៀងឲ្យអំឯងរាំបាច់ទេបាច់ទេបងអញអានោះកាត់ស្មៅច្រៀងមកបានអញអនុសាវរីយ៍5ណប់ឆ្នាំប្រមាណក៏ដោយអញអត់ខ្វល់ទេហ្អែងមកយកចិត្តទៅតាមដើម្បីទ្រព្យសម្បត្តិអញទេតែវាយំចឹងអាជំងឺយំចូលមកឃើញឃើញហ្អែងមកឆ្លងមកអញទៀតអាយំហ្នឹងវាចិត្តឆ្នាំចាចាចាឆ្លងចុះបើខ្ញុំអង្គុយចិត្តអំឯងមិនអំឯងមានខ្ញុំអត់មានចុះអត់ឆ្លងមានមកចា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 ឡើអញឲ្យហ្អែងមហាថែសួនឲ្យហ្អែង3000តហ្អែង3000អណិតវាឲ្យវា3000 3000ស្អីវាបាន3000វាបាច់ឆ្នាំឡើងនឹងងប់ស្ងប់ទៀតណាទៅខ្លួនទៅទេទៅខ្លួនទៅទេឲ្យសូត្រតោះសូត្រ5 10ឆ្នាំគេ30ឆ្នាំបងអាមកមកផ្លេតជឿតាមពាក្យសម្ដីអា3ថ្ងៃហ្នឹងហីអានោះណាស់ហើយចង់ឈៀងទៀតទឹកណែយ៉ាងណែយ៉ាងទឹកណែយ៉ានេះហូរទុកមុនហ្មងអាអាយឃើញទេអាយក៏ជក់អត់មកជះខ្លាន់មកងាប់អញយល់អាគុំឆ្លងឆ្លងងាប់ញ៉ាំអីបងងាប់ងាប់ញ៉ាំអីកាន់ជក់អើជក់ចាញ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 ់យល់លឿនអានេះវាដាក់អានេះវាដាក់វាដាក់ជាប្រອດទៅជាប្រອດអត់ស្អីអាហ្វុកម៉ូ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 3ថ្ងៃមកផ្លេតមកកំចាយអញទៅឯងគិតសុខភាពគាត់អាស្អិតតាត់អាស្វិតតាត់ហូយអីចឹងគឺធូទីទេធូទីអត់ធូទេអញធ្ងន់ក្បាលធ្ងន់ក្បាលទេធ្ងន់ណាស់ក្រមអើយអញធ្ងន់ខ្លាំងមើលមើលជួយជួយជោគជោគជោគអីអូអានឹងបាយសៃយាបអត់ទៅបាយសៃទៀតខុសទៀតខាងជំនាញទៀតពីណាដែរយាបអាចោយខុសជំនាញទៀតហ្នឹងគឺធ្ងន់ក្បាលរកស៊ីបើប្រកាប់មុខគាត់ហើយអញទៅថ្ងៃមួយថ្ងៃអញខាតណាអញខាតអស់3រៀលមួយជំនាញណាឥឡូវហៅវាមកតាតាតាជួយគេហ្នឹងឯងមកភើអញហើយមកលើជាមួយអញអាខ្មោចអាចោយអាចោយម៉ាអាចោយជំនាញទៀតវាដាក់វាដាក់អានឹងតាតាកប៉ោងប្រកាប់មុខចូលមកឯងជិះក្បាលមកមកអង្គុយមកអង្គុយនេះមើលមុខមុខតាកប៉ោងឯងមុខវាអាចញ៉ារយៈពេលប្រមាណនេះអានេះវាមុខវាដូចជ័យលោហានទេអញញ៉ាំហ្មងថ្ងៃអញធូនក្បាលណា
ហើយអំឯងក្មួយវាម៉ែមើលថារៀបនឹងខុសហងសុយបាទអញធួនក្បាលអញធួនក្បាលព្រមហូបឆ្នាំឆ្នាំអីដោយសារខុសឲ្យអោតខុសអីខ្លោងធៀវអំឯងមិនដាក់រូបគុណអ៊ីអើកាត់បំពេញអើគុណអ៊ីឈុចឯងអឺអើតែបីបើកធៀវមកឃើញអញ្ចឹងអើវាដាក់គុណអ៊ីបែចឯងអូចឹងតាបាទបាទមានអ្នកអ្នកចង់ចង់កោអញណាតែអញ្ចឹងហើយអ្នកអ្នកការពារសត្រូវមិនអញ្ចឹងគុកតែហ្នឹងគាត់ដាក់បែអញ្ចឹងសត្រូវចូលពេញខ្មោចព្រៀបវាសាច់អើនឹងធ្វើទុកក្បាលចេះតែធ្ងន់អូយអាយឃើញចុះហាយមិនហ៊ានបដោហាយមិនបដោអាយមកមកសម្លាប់អញហីបដោហីអ៊ំអាប្រូគុនអ៊ីហ្នឹងដាក់បបាយខ្នងដឹងអាណាដើរប៉ះហងចឹងតែបានអញធ្ងន់ធ្ងន់ក្បាលបានទីទីអាឡាក់ស៊ីលើអញផ្ទុះឥឡូវហើយដោយសារហែងណាហើយចិត្តទៅមានបំណងចង់យកទ្រព្យសម្បត្តិអញហែងអានេះក្តៅស៊ីយ៉ាងចេះស៊ីជ្រៅតែគេជ្រៅជ្រៅហើយហេអ្ហ៎អីមកជួលចិនខ្សែមកប៉ុណ្ណាហ៎អាក្មួយអញយល់មើលផ្ទាល់ហ៎ដល់ប្រកែម៉ែម៉េះចេកទិញសត្វតែចេកភ្លោះចេកភ្លោះនឹងវាមើលងាយនេះនេះមើលដៃហ៎ឃើញហ៎ឃើញដៃហ៎ដៃដៃឃើញហ៎ឃើញឃើញហ៎ឯងដាក់នឹងដាក់កង់ហ៎ឯងដាក់កង់ចេកចេកមកទិញអត់ឲ្យភ្លោះចឹងហ្នឹងណាឯងទិញអានេះទៅភ្លោះឲ្យកង់អញមើលទិញមកឲ្យដូចឯងខុសទៀតចេកមួយណាខ្ញុំមើលជំនាងផ្ទះប្រព្រំសត្វភ្លោះទាំងអស់អាហ្នឹងទិញតាមដៃម្ចាស់ផ្ទះអាឃើញហ៎អាហ្នឹងកង់កង់ទៅឆុងឃើញហ៎ឯងបំណងមើលងាយចង់សម្លាប់អញអាអាហ្នឹងចិត្តត្រជាក់ហ្មងកាច់ទៀតទៀតណាហ្នឹងឲ្យទៅសម្លាប់ធ្វើអីអ៊ំអ៊ំធូបប្រព្រំគេដុតបីសៃណាអានេះមកសៃឃើញទេសុំបាច់តែឯងកេងនឹងធូកអញទៀតណាឯងកេងធូកអញទៀតអីខំសំចៃខុសទៀតអ៊ំយើងអត់ធូកហើយយើងសុំប្រព្រំមុនចាស់ទឹកចាស់ដីព្រៃព្រឹក្សាទាំងអស់ណាសុំឲ្យបើកផ្លូវសុំផ្លូវដើរដើរឡើងចូលទ្រុំទលីមកឲ្យដូនតាចូលមកគ្រប់គ្រងផ្ទះយើងថែរក្សាផ្ទះយើងមកប្រព្រំទេគឺខ្វះវាអ្នកដូនតាយើងមានមិនដឹងក្នុងនោះបានបានអានេះចាប់ដើមសែនកងម៉ាសិនបានមកដាក់ប្រព្រំប្រព្រំក៏អន់ចិត្តមានឲ្យចូលណាក្បាលឡើងធ្វើទុកបណ្ដោយខ្លួនញ៉ែអញធ្វើទុកអញផ្ទុះទេបើចេះច្រើនទេព្រមនៅវត្តវិញអញមិននៅវត្តទេអញឥឡូវចេះកុំឲ្យយកអញឈឺផ្ទុះហ៎អញចេញប្រទេសហ្នឹងអាចោចចេញឆាប់ហ្នឹងក៏រឿងហ្នឹងដេញចេញណាចេញចេញកែសម្រួលបានទៅអត់បានទេអត់បានទេអញឈឺក្បាលខ្លាំងផ្ទុះងាប់ឡើងដែរកូនបំណាច់ហើយខំរៀបចំណាណាផ្ទះសបាយនេះតែឲ្យអញ1500ដាច់ទេតាមិចេះរៀបចឹងចេះធ្វើអំពើឯងខ្មែរជឿខ្ញុំតាបានលុយធ្វើអំពើមិនដាក់ធ្វើអំពើទៀតដាក់តាមកឡោគប់ចូលផ្ទះហ្នឹងចាញ់ឲ្យឆាប់បច្ចុប្បន្នចាដឹងអាណាចេះធ្វើអំពើជាអាណាទេចាញ់ឲ្យឆាប់កុំអាញ់ធ្វើរឿងសាយាណាណាណាឯងចូលយាណាហ្នឹងអាណាធ្វើអំពើណាអាណាដឹងច្រើនជាងអាណាទេសក់ហែងអញបោកខ្ទេចអស់ឡាកុំអាញ់ធ្វើសាធូកអានេះដាក់មកចេះច្រើនចឹងផងប្រកាច់ធ្វើអាចារ្យមកធ្វើកាចាស់គេឲ្យងាប់អីទេអញអីអញកុំតាជារវាខ្លាចឆ្លងអមឯងជឿអា3 4ថ្ងៃនឹងនេះទៅទៅទៅជឿនេះអានេះរាប់ឆ្នាំហ៎អញរាប់ឆ្នាំដល់អញឲ្យអញ1500ឲ្យលុយហើយធ្វើអញទៀតទៅចាញ់គុំគុំគុំចិត្តស្ងាយយូរឆាប់អីអញដាច់ចិត្តហើយទៅតិចទេហើយខ្ញុំមកវិញខ្ញុំអត់ដល់តាអញឲ្យចាញ់ចាញ់បាទឲ្យចាញ់មកជំនាញជិះសុខសบายជំនាញផ្ទះនេះអមឯងនៅមួយអា3 4ថ្ងៃនឹងទៅអានឹងចេះច្រើនហីអញចង់និយាយណាបើចេះច្រើនព្រមប្រកាច់ទៅធ្វើអាចារ្យទេបើធ្វើកាជះងាប់អីទេអញស្អប់អាសរចិនវាដាក់ប្រជះចឹងតើបានអញទៅវិលអាសរគេដាក់ងុយជាងុយជាអាសរអាងុយជានឹងផែតាមបាច់ពេកអាងុយជាហ្នឹងដឹងអីមិនឃើញដាក់គេដាក់ចឹងអមខ្ញុំភ្លេចយកខោអាវទៅយកតានៅឃ្លាំងហ្អែងដេកណាទៅយកហើយតាសូតឲ្យភ្លាម
មិនដាច់ចិត្តហ្មងឲ្យលឿនឡើងអញពុធូនប៉ះលុយសាហ្នឹងធូនហើយដាច់ចិត្តមិនធូអត់សំណោះឲ្យតិចសោះអត់មានសំណោះទេចាប់ធំចេកទិញភ្លោះហើយមានដើមណាមដៃហើយអូយអាក្អួយអញចាប់ដើមភ័យទៀតហើយភ័យអញភ័យអូម៉ែអាសាអាសាប់សម្ញសម្ញភ័យអញចាប់សម្ញបានអញអូមើលភ័យចឹងយ៉ាក់ហ្នឹងអូដូចដូចអាជើកចុះពីលើឡានមកចឹងនោះដេកទៅពុបទៅមកអាហ្នឹងអារម្មណ៍អូម៉ែពួកអាកង់ឡានអាអ្នកបើកឡានអូម៉ែចឹងពេលណាអូម៉ែនេះសពទៅពេលណាមិនភ័យចឹងអូហ្នឹងហ្នឹងហ្នឹងហើយវាចាប់ហ្វ្រាំងអាហ្នឹងបើកអត់ចេះលោអត់បើកចេះបើកហើយវាមកដេញចេញតែអាហ្នឹងខ្វែកកង់ឡានមកកណូចឹងចឹងអញភ័យនឹងដោយសារអាវាចាប់ប្រាំងបុកទៅភ័យអញសោះហ្នឹងហ្នឹងចឹងដោយសារអាហ្នឹងវាធ្វើទៀតហ៎វាធ្វើទៀតហីអាឆ្លាងអាអ្នកបើកឡានមកភ្លាមហេអូអានេះ5នាក់មួយបំងទៀតកហៅមកអឺអើកង់4គ្រាប់ហ្នឹងខ្ញុំដោអស់ហើយដោស្អាតអស់ហើយអត់ដល់សក្លាដោអស់200អមអស់200អត់ដល់សក្លាផងដោអញចាំដោបានមួយអាទិត្យហ្នឹងអត់ទេមែនមែនអាឡានខាងក្រោយណាអាឡានក្រោយហ្នឹងផ្សេងឯងអាឡានខ្ញុំប្រើដប់អមទៅផ្សារហងៃហ្នឹងអឺបាទអើអញភ័យភ័យអញឃើញមុខអាហ្នឹងភ័យភ័យឡានអមឯងវ៉ាល់បានវ៉ាល់មួយ70ដុល្លារឯងអឺតែដូរកង់ដូរវ៉ាល់ហើយអើវាស៊ីបានកង់វាស៊ីបានវ៉ាល់អូឃើញឯងអានេះវាកេងយកកេងឯងវាបើកមកដើម្បីអីវាជុកចាប់សាំងងក់ហ្នឹងជុកបើកបើកវាទូសាប់អូអូទូសាប់ជុកវាអត់ទូសាប់ទេវាដេកអត់ដេកទេវាស្គុកមក3ភ្លឺតោះឯងងើបពីព្រលឹមទៅងើងើងើហ្វ្រាំងហ្វ្រាំងអូចាំចាំបានភ័យស្លាប់ស្លាប់បើសាគាត់ចរាចរឡើងឯងណាហើយអមអញខំទុកចិត្តហើយរាប់សັບឆ្នាំមកណា5ឆ្នាំហើយតែខ្ញុំបើកឡានមកឃើញអមសុខភាពល្អរហូតអត់ល្អទេអញភ័យអញភ័យដោយសារអញចាប់ប្រាំងដោយសារអញមើល Facebook ជួនកាលបើកឡានឲ្យដេកទៀតឲ្យដេកទៀតមែនទេជួនកាលអមភ័យនៅជាមួយចិត្តខ្មោចនៅចិត្តកាខ្មោចអត់ទេអញអាចភ័យឯងឯងក៏ឯងដុបខ្មោចដែរបាទដុបខ្មោចទៅអត់ទេជួនកាលអមអង្គុយចិត្តខ្មោចគាត់ជិះខ្មោចអញជិះឡានមកគាត់ពីកាលហើយគាត់និយាយថាអញខ្មោចទេអត់ទេគួរគិតខ្លួនឯងអាចចែកចោលជួយខ្មោចលងចឹងចែកចោលស្អីបើគាត់ឈឺចឹងមែនហើយអមឯអាសាអីគេអញឥឡូវអញភ័យហើយអញភ័យខ្លាំងណាស់អញដាច់ក្នុងហើមខ្សោះងាប់ឡើយអាឆ្លាំងឥឡូវហើយចេញពីផ្ទះអញចេញពីផ្ទះអញចឹងអត់ខ្វះទេតែកង់ឡានជើងចាស់មកដោនោះអូមកអានេះថោះអានេះបើកឡានដាច់ពីលឹងឥឡូវនឹងរੂហេនៅរੂបើកបើកបើកឡានជូនអ៊ំ20ឆ្នាំមកអត់មានដែលមានគ្រោះថ្នាក់អីទាំងអស់គាត់ថាថ្ងៃមុនហ្នឹងខ្ញុំវាវែកអឺននឹងឆ្កែមែនខ្ញុំគាត់ចាប់ប្រាំងមែនខ្ញុំចាប់យកឆ្កែទាំងបុកយកឆ្កែទាំងបុកនេះវាឌៀលអញដូចឆ្កែទៀតចុះហ្វ្រាំងងក់បោកក្បាលកញ្ចក់ងាប់បាត់ចាញ់ផ្ទះអញហ្វ្រាំងចាញ់ផ្ទះអញងាប់ឲ្យអ៊ំគាត់រឿងប៉ុណ្ណឹងដេញហ្មងហើយខ្ញុំសត់មកឲ្យអាចធ្លាប់បើកឡានតែខាត់ឲ្យឡាន3-4លើវាលើវាអានេះភេងម៉ាស៊ីនទៅគេឲ្យ10គីឡូអើអាប់10គីឡូអើដូអើអានេះ2គីឡូសុំលុយដូអូអត់វាសុំលុយដូអើហើយ stop អត់ដាច់សោះអើវាទនេវាឆ្កឹះ stop ផ្ទាត់លេងតែបែកតោះចាញ់ទេអញអាចថានិយាយអ៊ំអឺតកង់ឡានខាងណាអ៊ំ5គីឡូដូព្រៃមិនសិនម្ដងថាអញជឿក្មួយអញហើយត្រូវតែចាញ់ទៅមានតែ1000គីឡូអ៊ំចាញ់ទៅកុំចោលបាចាញ់ទៅចាញ់ទៅបាទអានេះវាឆ្លាតអានេះវាដឹងផ្លិតតែកាផ្លិតតែកាបោកចឹងណាអូម៉ៃមិនដូរថ្មីឲ្យវាលុយដូរថ្មី80ដុល្លារដូរថ្មីអានេះវាទៅដល់វាអង្គុយទៅនេះវាហែកអាកស៊ូលេងដល់ពេលអាភ្លៀងមកខ្លាំងកកិតកញ្ចក់ខែខែកូនកញ្ចក់ទៀតហើយកញ្ចក់មួយម៉ានអាហ្នឹង1000ជាង1200អាហ្នឹងហ្នឹងចឹងណាតែចាញ់ចាញ់ចាញ់បាទខ្ញុំចាញ់អូនប៉ុន្តែ
អាគេហៅថាមនុស្សអកតេមួយវាខ្លាំងជាង GPS ទៀតវាមិនអកតេអានេះចេះអានេះចេះឆ្លាតចេះឲ្យឆ្លាតទៀតតអញឲ្យតម្លៃវាអញនឹងវាបានចុះបាទអរគុណណាបងទៅកន្លាកង់ទៅកន្លាបាទឥឡូវខ្ញុំលាណាអូនណាអញឲ្យ5000ឲ្យវា5000អូ5000ពេលបើកតាមផ្លូវអានេះយកថ្មគប់បែកកញ្ចក់មិនរហូតមកឃើញទេអូទៅបាទទៅហើយសូតបាទអ៊ំខ្ញុំលាអ៊ំបាទអ៊ំនៅចុះប្រយ័ត្នផុតពីខ្លាចលាឡានចាក់ប្រាំងប្រយ័ត្នខ្មោចលងណាអ៊ំព្រួយអាសានៅចិត្តខ្មោចអាចគាត់ជិះអញខាច់ដាច់ទាំងហើមឡើយអូយអាខំមកជួយអញវាអញ្ចឹងវាអញ្ចឹងអញភ័យអញហត់ណាម៉ៃសុខភាពអត់បានទេណាទីមួយអាអ្នកអនាម័យវាមើងងាយអញអាសំឡន់អ្នកស្លាមចុងភៅវាមើងងាយអញអាកាត់ស្មៅមើងអញអាបើកឡានមើងងាយអញអាចនាងទេមើងអញអូយអញបងងាប់ហើយទៅអីទៀតចាអាយថ្លាមធំហើយអាថ្លាមធំអើយទៅអីទៀតតែប៉ណ្ណាណៃយោអស់ហើយស្អាតពីផ្ទះឥឡូវនឹងចោលខ្ញុំឯនេះចង់ធ្វើម៉េចបងងាប់ហើយចង់ធោះសបាត់ចង់អញប្រកល់ឲ្យហើយញ៉ៃហើយចាំការទៀតជូជូខំអញសុំវ៉ហើយវ៉ស្អីអារឿងនឹងចេះអញប្រាប់បាយឆងទៅអញខំទុកចិត្តតែញ៉ះអញមើងងាយពួកនោះឥឡូវលិខិតឆ្នាំហ្នឹងអញទៅរៀបចំសរសេរលាយលាក់អសអស់ហើយទ្រព្យសម្បត្តិបានបកគលឲ្យហែងណាខ្ញុំអត់ចេះអសមែនបើតែខ្ញុំដឹងអញដឹងហើយហែងឆ្លាតអាអញណាឆ្លាតសរសេរណានៅបានណានៅមកខ្ញុំដឹងអាឥឡូវចេះទៅយកមកអាដោះជេនៅកន្លែងຕົកអញយកមកប្រាត់មេដាយហើយហែងប្រាត់មេដាយហើយអញឲ្យអត់មានដើរប្រាប់ណាគេចាំមានប្រាប់ទេអញសវអញលើកដាក់ទៅហែងទៀតតែខ្ញុំច្បាច់កងងប់អើយសូឡាសូដាអញហងតើអញដាច់ខ្យល់អត់បានផ្ដិតមិនដាច់ឲ្យហែងឡើងអាខំសូតតិចហាមប្រាប់គេប្រាប់ឯងអញប្រាប់តាគ្រូព្រួនមួយលុយដែលខ្ញុំឲ្យកាន់ទាំងប្រមាណអីព្រួនហ្នឹងនោះគ្រូព្រួនវ៉ៃអានិតអរេអរេមាត់ចេបចូលចាអាគ្រូខនណាបើទៀតអូស្ដាច់មាត់ហើយលុយដែលគេរកសងណាខ្ញុំកាក់សិនមកអញអញកាក់សិនហើយអស់ហើយ3 4កន្លែងខ្ញុំកាក់ទុកអស់ហើយហើយទៅមួយអញ5គ្រួសារ5ក្រុមហ៊ុនហ្នឹងដល់អស់ហើយដល់ហើយឥឡូវសញ្ញាប្រគល់ទ្រព្យសម្បត្តិឲ្យខ្ញុំអញសញ្ញាតែទៅយកមកអញរៀបចំឲ្យអញអស់ហាកម្មហើយបើហ៊ានមាត់ទេគាត់ឡេស្គាល់សាយសាំងអ៊ុតទេស្គាល់ចាប់ឡេនេះណែមិនមែនជារឿងធម្មតាទេកុំទុកចិត្តមេកុំទុកចិត្តផ្កាយស្អីក៏ដោយណែកុំតិចសោះកុំធ្រេតធូតចាំមើលស្ទីលហើយយ៉ាងម៉េចទៅឯងអាហ្នឹងវាអត់ចេះអសតែវាឆ្លាតខាងអាចារ្យរុកណាអូអូសូនតំប៉ងផ្ដិតមេដៃញ៉ាំអត់មានលឺសូខ្សោខ្សាយអត់ទេអត់ទេផ្ទះនឹងខ្ញុំបងប្អូនខ្ញុំអាផ្នែកចុងភៅផ្នែកអនាម័យផ្នែករៀបរៀងផ្ទះផ្នែកដេកគផ្នែកកាត់ស្មៅអីត្រៀមមកក្រៅហើយអឺធៀមមកស្ងាត់បាច់ចេញទៅខ្លួនហើយខ្ញុំឲ្យពួកអូខេអូខេអត់អីទេហើយជួយតាមហែងសូតមកវើយសូតមកតាណានេះអឺហេអានេះឈ្មោះឯងណាអញអានេះទេ
ហើយខ្ញុំមកចែសសេះសមួលអានេះនេះអានេះហ៎ឯងមិនមែនអញនេះនេះអានេះអាក្រឹមណាអានេះអុកញ៉ាផ្លយណាចាំមិនយ៉ាងអាបដៃអញចឹងយកយកអាជីផតាយកនេះពីអានេះស័ក្តិស័យណាស័ក្តិស័យបានថាឲ្យទ្រព្យសម្បត្តិឲ្យឯងទូចនេះស័ក្តិស័យណាអេស័ក្តិស័យខ្ញុំនេះពួកខ្ញុំនេះតែអានេះស័ក្តិស័យខាងអញអាស័ក្តិស័យស័ក្តិស័យខាងអញណាអាទូចនេះស័ក្តិស័យខាងអញហើយនេះនេះនេះអាក្រាំទូចដលងដៃខ្លាមវិញអញចាំបដៃអញវាចឹងអាហ្នឹងហ្នឹងងាយសិចំណាំថ្ងៃមួយទៀតអាហើយញ៉ែកលៅល្អណាស់មកស្លាក់មិនលាក់ម្នាក់ណាសេះក្នុងហ្នឹងថាបិចប្រគល់ឲ្យអស់ណាបានប្រគល់ឲ្យអស់ហើយឥឡូវហ្នឹងណាអញហៅពួកទាំងអស់ប្រមាណអ្នកហ្នឹងមកធ្វើស័ក្តិសិទ្ធិដឹងឮជាធរសម្បត្តិបាច់ឯងបាច់ឯងបាច់ឯងអត់ទេត្រូវតែហៅបាច់ឯងបាច់ឯងបាច់ឯងកុយស្គាបងប់ងប់ងប់ឡាងប់ឡាងប់អញមិនអង្គុយហ៎ប្រហើនអញមិនប្រហើនទេតែអាក្រមមនុស្សហែកណាឲ្យស្គាល់ពីឧត្តមគតិសច្ចភាពរបស់មនុស្សកែងឈឺអញមិនឈឺទេអញធ្វើអញចង់ដឹងអាកັບគេអាចរឹកហែកនេះអាថ្លៃត្រូវអូធ្វើអញ្ចឹងមិនខ្វះពួកអាដៃអត់ហ្នឹងហើយអើខ្មាស់អីឃើញហ៎មិនខ្មាស់ខ្មាស់អីហ៎ឃើញអ៊ំឯងជឿតាមខ្ញុំអត់កម្រងការអ៊ំរៀបខ្ញុំដឹងទាំងអស់ហ៎ហ៎ស្មើអ៊ំដឹងចាញ់មិនអញធ្វើទេដឹងអញចាញ់អស់ឥឡូវហើយកុំអានចង់សម្លាប់អ៊ំកុំអានអញអានលិខិតឲ្យវាស្ដាប់ណាកិច្ចសន្យាបាទណា1ទី1លិខិតបណ្ដាំមរតកណាទី2ណាឥឡូវបណ្ដាំមរតកនេះអត់មានទេគាត់សេថាកិច្ចសន្យាចាប់ពីនេះតទៅខ្ញុំបាទឈ្មោះក្រមណាដែលបានមករស់នៅជាមួយផ្ទះអ៊ំផ្លយនេះរយៈពេល6ខែ7ខែនេះណាបាទបានធ្វើទុកបុកម្នេញឲ្យអ្នកនៅជាមួយទាំងអស់ខ្ចាត់ព្រាត់ណេះដោយឥតមូលហេតុទាំងបំពេញឥឡូវនេះខ្ញុំនៃក្រមពីនេះទៅខ្ញុំសន្យាថាខ្ញុំនឹងទទួលកំហុសទាំងឡាយខ្ញុំសូមផ្តិតមេដៃចេញទៅវិញដោយឥតមានលក្ខខណ្ឌទេឥតមានចង់បានអ្វីទាំងអស់ចុះមិនសេចឹងវិញអូយឲ្យមកគេសេមើលបានគួរការអ៊ំសេចំពោះអ៊ំមកកែអ៊ំបញ្ជូនគាត់ទៅសេនឹងសេចំពោះអានឹងខោកម្ពីយល់ហើយកម្ពីអំពើអំពើអាម៉ៅអាម៉ៅដាក់ចាក់ហុកគេនេះគេនៅជាមួយគាត់ឲ្យចង់មកជីវិតឯងទុំមកម៉ាន់ថ្ងៃនេះចេះចេះចេះដែលឮបាត់នេះអរ៉ាអំពើដែលអ្នកសាងកំហុសសម្មានអ្នកឯងទទួលអ្នកឯងជាមឈ្នីងដេញគេមិនស្រួលបួលអ្នកឯងទទួលចាប់វាញាត់គុកជប់ប៉ះមកផ្លូវណាទៅផ្លូវហ្នឹងទៅហ្នឹងណាខ្ញុំម៉ាក់អ៊ំមិនអត់តិចសទេអត់ស្ដាប់ទេអ៊ំឃើញទស្សនភាពអ្នកណាធ្វើល្អគឺអ៊ំប្រាប់ថាល្អគេខំធ្វើការល្អប្រាប់គេធ្វើការល្អអត់ជឿសម្ដែងញុះញង់ទេអានេះហៀបអត់ត្រូវទេឈឺក្បាលណាអាហ្នឹងហៀបអត់ត្រូវទេអានេះបើកឡានទាន់ប្រាំងរហូតនឹកនឹកចេះសើចចេះសើចកដាស់អេអេកដាស់សោះឲ្យសោះកដាស់សោះកដាស់សោះសោះឲ្យទៅសោះសិនកដាស់អាណាណាពូជពូជតែហ៎ញ៉ៃជួយកដាស់ទៅសោះទៅកដៅទៅកដាស់ជូតមាត់សោះទៅកដៅទៅពូជស្អីគេស្អីគេរូបអីគេរូបរូបរូបអីគេគុនអ៊ីគុនអ៊ីគុនក៏គុនអ៊ីហ្នឹងហើយកាពីឯងផឹកតែវាទៅផឹកកើតអីវាឈើហ្នឹងឈប់ប៉ះឥឡូវលើកលែងស្រឡាញ់បងស្រឡាញ់ប្អូនយល់ទេខ្ញុំទៅណាក៏អត់កើតទេបងឈ្មោះខ្ញុំនៅក្នុងពោះប៉ូលីសហើយនៅមិនអីទេទៅទៅវិញចាំចាញ់មកវិញចាំមកមួយអ៊ំហើយឲ្យនៅដែរឲ្យនៅទៅ
ជាប់ទឹកវាដឹងហើយឲ្យវាទៅរិមរយៈសិនហ្នឹងហ៎ឲ្យព្រីកែប៉ាតែនៅតែព្រីបាក់គ្នាមិនមកអាត្រង់យើងហ្នឹងនៅក្រោយហ្នឹងត្រង់អូអា4នោះត្រង់4ហ្នឹងឲ្យវានៅជាមួយនឹងសិនទៅបើថាវាទប់រួចចាំចេញមកវិញចាំទទួលវាយកនៅវិញអត់អីទេកុំចឹងណាកែខ្លួនណាកែខ្លួនទៅលោកអើយលោកមកវត្តធំត្រូវណោះ5ទៀតហើយខ្ញុំចឹងរហូតអូច្រាក់ទេណោះច្រាក់ច្រាក់ចឹងហើយតែចឹងចេះអ៊ំដឹងមុនណាអ៊ំដឹងមុនអ៊ំរៀបឲ្យពួកយើងនឹងកាឡាចាំមើលកាឡាវាលោតយ៉ាងម៉េចហ្នឹងចូលប្រើលោតលេងរួចហើយហ្នឹងបាទចឹងរឿងកំ្លែងសន្មតឲ្យចាប់តែប៉ុណ្ណេះខុសឆ្គងដោយប្រកាសណាមួយ